ជាដំបូងនេះខ្ញុំសូមគោរពជម្រាបសួរលោកគ្រូនិងមេរៀនថ្នាក់ជាទីគោរពនេះខ្ញុំឈ្មោះអ៊ីកសាវ៉នជាសិស្សមកពីខេត្តពោធិ៍សាត់នៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការបកស្រាយអំពីលំហិតថ្នាក់ ចា៎ហើយបន្តទៅទៀតនេះសិស្សនឹងធ្វើការបកស្រាយអំពីការតម្រូវលំហិតនីមួយៗនៅក្នុងឯកសារមួយនេះការតម្រូវលំហិតទី1នេះគឺលោកគ្រូគាត់តែបញ្ជាក់អំពីថ្ងៃខែឆ្នាំដែលលោកគ្រូបានបញ្ចូលវានៅក្នុងប្រតិទិនចា៎ហើយចំពោះការតម្រូវលំហិតទី2វិញគឺលោកគ្រូបានឲ្យសិស្សធ្វើការវាស់បណ្ដោយទៅទឹងនឹងកម្រាស់របស់ទូរស័ព្ទដោយប្រើខាលីប័រ ចំណងស្រ័យរបស់លំហិតទី2នេះគឺសិស្សបានយកទូរស័ព្ទម៉ូដែល Mac Realme C11.21មួយដើម្បីទៅធ្វើការវាស់កម្រាស់មិនអុយទៅទឹងរបស់វានេះគឺជាកាលីប័រដែលសិស្សបានយកមកធ្វើការវាស់នៅក្នុងវីដេអូនេះបន្ទាប់ដែលក្រិតៗនៅផ្នែកកណ្ដាលនេះគឺខ្នាតរបស់វាគឺជា សង់ទីម៉ែត្រហើយបន្ទាប់ដែលក្រិតៗផ្នែកខាងក្រោមតូចៗនេះគឺមួយប្រឡោះក្រិតតូចរបស់វាគឺវាមានប្រវែង 0.02 មីលីម៉ែត្រ ចា៎ហើយនៅក្នុងរូបភាពមួយនេះគឺសិស្សបានធ្វើការវាស់កម្រាស់ទូរស័ព្ទរបស់សិស្សនៅក្នុងការវាស់នេះសិស្សសង្កេតឃើញថាបន្ទាត់ក្រិតផ្នែកខាងលើនិងផ្នែកខាងក្រោមវារត់ត្រង់គ្នាត្រង់បន្ទាត់មួយនេះអញ្ចឹងប្រវែងរបស់វាគឺអត់ដល់1សង់ទីម៉ែត្រទេឥឡូវយើងរាប់ប្រឡោះក្រិតនេះគឺ1 2 3 4 5 6 7 8 9ចា៎ 9 អញ្ចឹងប្រវែងរបស់វាគឺ 0.9 សង់ទីម៉ែត្រឬក៏យើងបើយើងគិតជាមីលីម៉ែត្រទៅគឺ 9 មីលីម៉
បានធ្វើការវាស់បណ្ដុយរបស់ទូរស័ព្ទចា៎ឥឡូវយើងក៏លេខមកមើលការវាស់នៅលើបន្ទាត់ក្រិតទាំងអស់គ្នានៅក្នុងការវាស់នេះសិស្សសង្កេតទៅវាឃើញចំលេខ 16.5 សង់ទីម៉ែត្រប៉ុន្តែវាអត់មានគុតទេវាមានកតុយទៀតដោយសារបន្ទាត់ក្រិតផ្នែកខាងលើនិងផ្នែកខាងក្រោមនេះគឺវារត់អត់ទាន់ត្រង់គ្នាទេអញ្ចឹងសិស្សរមើលបន្ទាត់មួយណាដែលវារត់ត្រង់គ្នាចា៎គឺចំលេខ2នេះយើងកត់លេខមុនគឺវាឃើញ 16.5 សង់ទីម៉ែត្រហើយបូកបន្ថែមជាមួយនឹង0.02 សង់ទីម៉ែត្រទៀតដោយសារមកប្រឡោះក្រិតរបស់បន្ទាត់ខាងក្រោមនេះបន្ទាត់ក្រិតខាងក្រោមនេះមកប្រឡោះក្រិតតូចៗរបស់វាគឺវាមានប្រវែង 0.02 មីលីម៉ែត្រអញ្ចឹងបើយើងគិតជាមួយប្រឡោះធំរបស់វានេះពី0មក1នេះគឺវាមានប្រវែង 0.01 សង់ទីម៉ែត្រអញ្ចឹងបើដល់លេខ2នេះគឺវាមានប្រវែង 0.02 សង់ទីម៉ែត្រហើយបូកជាមួយនឹង 16.5 សង់ទីម៉ែត្រអញ្ចឹងទាំងអស់វា 16.52 សង់ទីម៉ែត្រអញ្ចឹងបើយើងគិតជាមីលីម៉ែត្រទៅគឺវាមានប្រវែង 165.2 មីលីម៉ែត្រចា៎ឥឡូវនេះយើងចូលមកដល់ការវាស់តតឹងរបស់ទូរស័ព្ទវិញចូលយើងមើលបន្ទាត់ក្រិតទាំងអស់គ្នានៅក្នុងការវាស់នេះគឺយើងរាប់ទៅឃើញវាចំលេខ7ជាងចូលយើងរាប់មក 7.1 2 3 4 5 6ចា៎ 7.6 សង់ទីម៉ែត្រប៉ុន្តែវាអត់គត់ទេដោយសារបន្ទាត់ក្រិតផ្នែកខាងលើនិងផ្នែកខាងក្រោមនេះវារត់អត់ទាន់ត្រង់គ្នាទេអញ្ចឹងយើងមើលបន្ទាត់មួយណាដែលវារត់ត្រង់គ្នាចា៎អញ្ចឹងយើងមើលចា៎លេខ4ចំលេខ4នេះឥឡូវយើងមើលដោយសារបន្ទាត់ក្រិតរបស់យើងផ្នែកខាងក្រោមនេះមួយប្រឡោះក្រិតតូចរបស់វាគឺវាមានប្រវែង 0.02 មីលីម៉ែត្របើយើងគិតក្នុងមួយប្រឡោះក្រិតធំនេះគឺវាមានប្រវែង 0.01 សង់ទីម៉ែត្រអញ្ចឹងបើដល់លេខ4យើងគិតទៅគឺវាមានប្រវែង 0.04 សង់ទីម៉ែត្រអញ្ចឹងយើងយក 7.6 សង់ទីម៉ែត្របូកថែមជាមួយនឹងប្រវែងនេះពីប្រវែងនេះគឺយើងរាប់មិនទៅគឺវាឃើញ 0.04 សង់ទីម៉ែត្រចា៎អញ្ចឹងយើងបូកបញ្ចូលគ្នាមកគឺសរុបមានប្រវែង 7.64 សង់ទីម៉ែត្រហើយបើយើងគិតជាមីលីម៉ែត្រគឺ 76.4 មីលីម៉ែត្រនៅក្នុងការតម្រូវលំហាត់ទី3នេះផងដែរលោកគ្រូបានឲ្យសិស្សធ្វើការប្រៀបធៀបអ្វីដែលសិស្សបានបោះចេញពី caliper ជាមួយនឹងរោងចក្រថាតើវាខុសគ្នាប៉ុន្មានភាគរយហើយហេតុអ្វីក៏វាខុសគ្នានេះគឺជា website ទូរស័ព្ទរបស់សិស្សសិស្សចុចលើវាទូរស័ព្ទរបស់សិស្សមានម៉ាក Realme C11 2021សិស្ស Autochrome ចា៎នេះគឺជាទិន្នន័យដែលសិស្សចង់បានហើយសិស្សក៏បាន screenshot វានៅលើឯកសាររបស់សិស្សផងដែរចា៎ឥឡូវនេះសិស្សនឹងធ្វើការប្រៀបធៀបវាជាមួយតារាងមួយនេះឥឡូវយើងសង្កេតមើលកម្រាស់របស់ទូរស័ព្ទវិញគឺសិស្សវាស់ប្រើ caliper ឃើញ9មីលីម៉ែត្រឯការវាស់ពីរោងចក្រផ្ទាល់គឺឃើញតែ 8.9 មីលីម៉ែត្រតែប៉ុណ្ណោះឯបណ្ដោយនិងតតឹងរបស់ទូរស័ព្ទវិញគឺវាមានប្រវែងដូចគ្នាជាមួយនឹងការវាស់របស់សិស្សសន្និដ្ឋាននេះគឺសិស្សសង្កេតមើលទៅលើប្រភេទលេងហើយនឹង width របស់ទូរស័ព្ទគឺមានប្រវែងដូចគ្នាជាមួយនឹងរោងចក្រតែម្ដងសិស្សវាស់ទៅឃើញ
ការវាស់របស់សិស្សនឹងរោគចាក់ដូចគ្នាចំណែក depth របស់ទូរស័ព្ទវិញគឺសិស្សឃើញថាមានភាពលំអៀងគ្នាពីការវាស់ជាមួយ caliper ចំនួន 1.12% ហើយការលំអៀងនេះផងដែរមូលហេតុគឺដោយសារទូរស័ព្ទរបស់សិស្សនឹងវាមាន out screen protector ពីលើទៅធ្វើឲ្យ depth របស់ទូរស័ព្ទនឹងគឺវាមានការកើនឡើងពីរោគចាក់ចំនួន 1.12% ចា៎ចា៎ឥឡូវនេះចូលមកដល់ការតម្រូវលំហាត់ទី4វិញម្ដងនៅក្នុងការតម្រូវលំហាត់ទី4នេះគឺលោកគ្រូបានឲ្យសិស្សធ្វើការគណនា mass ទូរស័ព្ទខ្លួនឯងដោយជ្រើសរើស element 2ដែល element ទាំងពីរនោះគឺជ្រើសរើសចេញពីឈ្មោះរបស់យើងចា៎ខាងក្រោមនេះគឺជាតារាង periodic table ដែលសិស្សបានដកស្រង់ចេញពី website Wikipedia ចា៎គឺតារាងមួយនេះឯងចា៎ហើយដោយឈ្មោះរបស់សិស្សជាភាសាអង់គ្លេសគឺ Savon It អញ្ចឹងនៅក្នុងពាក្យ Savon នេះគឺវាមាន6តួអក្សរដូច្នេះនៅក្នុងតារាង periodic table គឺសិស្សបានជ្រើសរើសយកជួរឈទី6ដែលជាធាតុ neodymium នៅលេខរៀងទី60ឯចំណែកតកូលរបស់សិស្សគឺវាមានឈ្មោះ2អក្សរចា៎ដូច្នេះនៅក្នុងតារាង periodic table គឺសិស្សបានជ្រើសរើសជួរដេកទី2ដែលជាធាតុ lithium នៅលេខរៀងទី3ចា៎ឥឡូវយើងចូលមកដល់ការគណនា mass ទូរស័ព្ទរបស់សិស្សដែលមាន mark Realme C11/2021នៅក្នុងចំណុច A នេះគឺករណីទូរស័ព្ទនឹងធ្វើអំពី neodymium ចា៎រូបមន្តនេះគឺសិស្សយកវាមកធ្វើការគណនា mass ហើយរូបមន្តនេះគឺសិស្សបានមកពី website Wikipedia សិស្សចែកលើវាចា៎នេះគឺជា website ដែលសិស្សបានដកស្រង់រូបមន្តនេះទៅធ្វើការគណនា mass ហើយសិស្សបានបញ្ជាក់ផងដែរថារូនេះគឺជា density ឯអឹមនេះគឺតំណាងឲ្យ massand v នេះគឺជា volume ដោយ rho របស់ neodymium គឺសិស្សបានដកស្រង់ចេញពី website Wikipedia ចា៎នេះគឺជាតម្លៃ density របស់ neodymium រីឯ volume របស់ទូរស័ព្ទសិស្សវិញគឺសិស្សយក depth គុណនឹង width គុណនឹង length ចា៎ឃើញចម្លើយប៉ុណ្ណេះហើយតម្លៃដែលសិស្សបានយកមកធ្វើការគណនា volume នេះគឺសិស្សបានយកពីការវាស់ដោយប្រើ caliper យើងទាញរក mass ទូរស័ព្ទមកគឺបានតម្លៃប៉ុណ្ណេះដូច្នេះបើសិនជាទូរស័ព្ទរបស់សិស្សនៅផលិតពី neodymium សុទ្ធគឺវានឹងមាន mass ប៉ុណ្ណេះចា៎ឥឡូវយើងចូលមកដល់ករណី B មួយទៀតករណី B នេះគឺករណីទូរស័ព្ទធ្វើពី lithium ម្ដងសិស្សប្រើរូបមន្តដូចខាងលើដដែលរីឯ density របស់ lithium វិញគឺសិស្សបានដកស្រង់ពី website Wikipedia ដែរ density របស់វាគឺមានតម្លៃ 0.534 ក្រាមក្នុង1សង់ទីម៉ែត្រគូបរីឯមាត្ររបស់ទូរស័ព្ទគឺយើងយកដូចពីខាងលើដដែលបន្ទាប់មកទៀតយើងទាញរកម៉ាស់របស់ទូរស័ព្ទ Realme ឃើញម៉ាស់របស់វាប៉ុណ្នេះដូច្នេះបើទូរស័ព្ទផលិតពីលីចូមសុទ្ធនោះវានឹងមានម៉ាស់ប៉ុណ្នេះឯងនេះគឺជាតារាងសង្ខេបដែលសិស្សបានធ្វើការសង្ខេបពីការគណនាម៉ាស់ខាងលើតាមតារាងយើងសន្និដ្ឋានបានថាបើយើងផលិតទូរស័ព្ទដែលមានមាត្រ 1135.9152 សង់ទីម៉ែត្រគូបពី neodymium គឺវាត្រូវតែធ្ងន់ជាងផលិតពីលីចូមចា៎ឥឡូវយើងបន្តមកដល់ការតម្រូវលំហាត់ទី5នៅក្នុងការតម្រូវនេះគឺលោកគ្រូបានឲ្យសិស្សជ្រើសរើស element 2ដើម្បីយកមកគូ crystal structure នៅក្នុងកម្មវិធី fusion 360 element ទី1ដែលសិស្សយកមកធ្វើការគូនោះគឺ neodymium atomic radius របស់ neodymium គឺសិស្សបានដកស្រង់ចេញពី website Wikipedia ចា៎នេះគឺជា atomic radius របស់វា 181 pm បន្តទៅទៀតនេះសិស្សនឹងបដូរ atomic radius របស់វាពី 181 pm ទៅជា 181 mm វិញម្យ៉ាងទៀត crystal structure របស់ neodymium ក៏វាមានទម្រង់ជា double hexagonal close packet ដែលសិស្សហៅកាត់ថា DACP យើងអាចចុចទៅលើ link នេះបានដើម្បីមើលពីទម្រង់របស់វាចា៎នេះគឺជាទម្រង់ crystal structure របស់ neodymiumដូច្នេះដើម្បីគូ crystal structure របស់វាបានគឺសិស្សរកប្រវែង A និង C សិនចា៎ចំប្រវែង A គឺប្រវែងជុំវិញនេះឯងហើយប្រវែង C គឺជាកម្ពស់របស់វាចា៎នេះគឺជាទម្រង់ crystal structure របស់ neodymium ដែលសិស្សបានគូនៅក្នុងកម្មវិធី fusion 360ចា៎ element ទី2គឺសិស្សជ្រើសរើស lithium lithium វាមាន atomic radius របស់វាគឺ 152 pm សិស្សបានតទៅ website វាដែរចានីលីចូមហើយ atomic radius របស់វាគឺ 152 pm crystal structure របស់លីចូមគឺវាមានទម្រង់ជា body centric cubic ដែលសិស្សហៅកាត់ថា BCC ចានេះសិស្សបានតទៅ link ទម្រង់របស់វាដែរដូច្នេះដើម្បីគូ crystal structure របស់លីចូមបានសិស្សធ្វើការរកប្រវែងពី A ទៅ C និងពី A ទៅ D ជាមុនសិនដើម្បីយើងទាញរកប្រវែង A មួយនេះនេះ
ជាលំដាប់លំដោយនៃការកណនីរបស់សិស្សបន្ទាប់មកសិស្សក៏បានទាញរកបានប្រវែង A1 ចានេះគឺជា crystal structure របស់លីចូមដែលសិស្សបានគូសវានៅក្នុងកម្មវិធី fusion 360ចាឥឡូវយើងបន្តមកការតម្រូវលំហាត់ទី6វិញគណនី APF ចំពោះ element 2ដែលយើងបានជ្រើសរើសពីលេខ4ខាងលើចាឥឡូវយើងចូលដល់ដំណោះស្រាយទីមួយនេះគឺសិស្សគណនា atomic packing factor ដែលសិស្សហៅកថា APF របស់ neodymium នេះគឺជារូបមន្តដែលសិស្សបានស្រង់ពី Wikipedia រូបមន្តនេះមួយៗគឺសិស្សបានបកស្រាយនៅត្រង់ចំណុចនេះតាមរូបភាពទី12ខាងលើនេះសិស្សទីបានចំនួន atom របស់ neodymium គឺស្មើនឹង3 atomsតើយើងតាមថ្នាក់ Math មួយសរុប1មេរៀនទី15និង16នៅតាមរយៈ website Wikipedia មកសតេបាន volume របស់ atoms neodymium គឺស្មើនឹង4 pi octet លើ3ចាបន្តទៀតនេះគឺយើងរក volume របស់ unit cell នេះគឺជារូបមន្តដែលសោះសម្រាប់រក volume ហើយសូមបញ្ជាក់ផងដែរថាអក្សរដែលមានពណ៌រៀងលឿងៗនេះគឺសិស្សបានដាក់ link ទៅកាន់ website ដែលសិស្សបានយករូបមន្តនេះមកធ្វើការគណនាហើយជំហានបន្តបន្ទាប់ខាងក្រោមនេះគឺសិស្សបានសរសេររ៉ៃរ៉ាប់នៅក្នុងឯកសារអស់ហើយដូច្នេះសិស្សសូមអត់ធ្វើការបង្ហាញបន្ថែមនៅក្នុងវីដេអូទេដោយសារខ្លាចវីដេអូយើងលើសនាទីបន្ទាប់មកទៀតសិស្សក៏បានទាររក APF របស់ DACP របស់យើងឃើញវាមានតម្លៃប្រហែលជា 0.60 បើយើងគិតជាភាគរយទៅគឺស្មើនឹង 60%ដូច្នេះ neodymium វាធ្លាក់ទៅក្នុងទម្រង់ប្រភេទ double hexagonal close packet នោះយើងអាចរុញ atom របស់ neodymium បានតែ 60% ប៉ុណ្ណោះចូលទៅក្នុង unit cell ហើយសល់ 40% ទៀតគឺវាទៅទេចាបន្តទៅទៀតនេះសិស្សនឹងធ្វើការគណនា atomic packing factor របស់ lithium សិស្សប្រើរូបមន្តដូចខាងលើដដែលបើយើងតាមរូបភាពទី13នេះគឺសិស្សទាញបានចំនួន atom របស់ lithium គឺវាស្មើនឹង2 atom volume របស់atoms លីចូមគឺស្មើនឹងប្រហែលនេះសិស្សបានធ្វើការបកស្រាយតាមជំហានបន្តបន្ទាប់នៅក្នុងឯកសារនេះដែរសិស្សសូមអត់ធ្វើការបង្ហាញបន្ថែមទេដោយសារខ្លាចវីដេអូយើងវែងឥឡូវយើងចូលមកដល់ការគណនា APS ជាទម្រង់ប្រភេទ BCC វិញបន្ទាប់ពីជួសតម្លៃលេខជាហូហែមកយើងបានតម្លៃប្រហែលមួយគឺប្រហែលជា 0.68 បើយើងគិតជាភាគរយទៅគឺ 68% ដូច្នេះ lithium វាធ្លាក់ទៅក្នុងទម្រង់ប្រភេទ body centric cubic នោះយើងអាចរុញ atoms របស់វាបានតែ 68% ប៉ុណ្ណោះចូលទៅក្នុង unit cell ចាឥឡូវយើងចូលមកដល់ការតម្រូវទី7ដែលជាការតម្រូវចុងក្រោយនៅក្នុងការតម្រូវនេះគឺលោកគ្រូបានឲ្យសិស្សធ្វើការគណនា APF ហើយតើ element ទាំងពីរមួយណាអាចធ្ងន់ជាងហើយតើមួយណាអាចញក់ mass ច្រើនជាងនៅក្នុង unit cell ហើយចម្លើយរបស់សិស្សគឺបន្ទាប់ពីគណនា APF ហើយ element ទាំងពីរគឺ neodymium ធ្ងន់ជាង lithium ព្រោះ neodymium វាមាន density ស្មើនឹង 7.01 gram ក្នុង 1 centimeter cube និង atomic radius របស់វាគឺ 181 pm ដែលធំជាង lithium មាន density ត្រឹមតែ 0.534 gram ក្នុង 1 centimeter cube និង atomic radius របស់វាមានត្រឹមតែ 152 pm តែហើយម្យ៉ាងទៀតបើយើងតាមការតម្រូវលំហាត់ទី4មកយើងឃើញថាពេលទូរស័ព្ទធ្វើពី neodymium គឺវាមាន mass ធ្ងន់ជាងធ្វើពី lithium ចំពោះ neodymium វិញគឺយើងអាចញក់ mass បានច្រើនជាង lithium នៅក្នុង unit cell ពីព្រោះ neodymium វាធ្លាក់ក្នុងទម្រង់ប្រភេទ DACP នោះយើងអាចរុញ atom របស់វាបានរហូតដល់3 atoms ដែលត្រូវនឹង 60% ចូលទៅក្នុង unit cell ហើយសល់ 40% ទៀតគឺវាទៅទេរីឯ lithium វិញវាធ្លាក់ក្នុងទម្រង់ BCC នោះយើងអាចរុញ atom របស់វាបានត្រឹមតែ2 atoms តែប៉ុណ្ណោះដែលត្រូវនឹង 68% ចូលទៅក្នុង unit cell ហើយសល់ 32% ទៀតគឺវាទទេម្យ៉ាងទៀតបើយោងតាមការបកស្រាយលំហាត់ពីការគណនា mass ទូរស័ព្ទដោយប្រើ atom ទាំងពីរមកយើងឃើញថាទូរស័ព្ទនោះបើសិនជាយើងផលិតពី neodymium គឺវាត្រូវតែមាន mass ធំជាងផលិតពី lithiumរីឯមៀត unit cell របស់ neodymium វិញគឺវាធំជាងមៀតរបស់ unit cell lithium ចា៎លំហាត់សិស្សសូមបញ្ចប់តែត្រឹមនេះជាចុងក្រោយសិស្សសូមខន្តីអភ័យទោសនៅរាល់ការបកស្រាយណាមួយមិនត្រូវពាក្យពេចន៍ឬក៏វាមានខុសការនិយាយអីសូមមិនស្ដាប់ទាំងអស់គ្នាមេតាខន្តីអភ័យទោសផងហើយជាចុងក្រោយនេះសិស្សសូមគោរពអរគុណលោកគ្រូនិងមរុំថ្នាក់ទាំងអស់គ្នាជួបតែសេចក្តីសុខនិងសុខភាពល្អគ្រប់គ្នានាងខ្ញុំឈ្មោះ Isavon សូមអរគុណនិងសូមគោរពលា